ចាសួស្តីបងប្អូនស្លអំពិលខ្ចីជាមួយនឹងប្រឡិតអញ្ចឹងដំបូងគឺដាំទឹកហើយយើងដាក់អំពិលខ្ចីយើងហ្នឹងស្ងោរឲ្យឆ្អិនអញ្ចឹងមកហើយដួសចេញបន្ទាប់មកទៀតយើងដាំទឹកឲ្យពុះសិនទៅណាបងប្អូនហើយយើងដាក់មានស្លឹកគ្រៃហើយនឹងខ្ទឹមសដើម្បីកាត់ជាតិឆ្អាបហើយជាទូទៅនាងខ្ញុំចូលចិត្តគឺជ្រុំអំពិលនឹងជាមុនដើម្បីកុំឲ្យប្រឡិតរបស់បងប្អូននឹងខ្មៅកុំឲ្យប្រឡិតរបស់យើងនឹងខ្មៅហើយត្រីនឹងគឺប្រើត្រីអានឹងហៅត្រីឆ្ពិនឬត្រីឆ្ពងទេចាអត់ស្គាល់ដែរអញ្ចឹងត្រីនឹងនាងខ្ញុំប្រើមួយហើយយើងដាក់គ្រឿងក្រៅតាមនឹងទៅណាមានអំបិលស្ករពីចេងម្សៅស៊ុបអញ្ចឹងទៅហើយពេលត្រីនឹងពុះហើយគឺនាងខ្ញុំចាប់ផ្ដើមដាក់ប្រឡិតរួចហើយគឺនាងខ្ញុំហ្នឹងគឺចាប់ផ្ដើមដាក់កាពឹសតែម្ដងចាដោយសារពីមុខហ្នឹងវាឆាប់ឆ្អិនដូចគ្នាហើយផលិតវគ្គហ្នឹងគឺវារៀងទូចបន្ទាប់មកទៀតគឺយើងដាក់ម្អមស្រែណាម្អមហ្នឹងគឺម្អមស្រែ 100% ដោយសារឈ្ងុយណាឈ្ងុយផ្អើលមកភូមិហើយបើមានម្ទេសបងម្ទេសតិចទៅណាម្ទេសអាចសាត់នឹងឆ្ងាញ់ណាត្រូវជាមួយម្ជូរតែម្ដងចា